ngày thì mấy bạn chấp đam vô con ông kia ăn kia mọc từng hộp tập mắc vô con ông bài ngày là mầm trứng dương nâng kia dậy hai dương nhằm bài ngày và mà tiết đó ngày dương thơ mà blòng bé blòng nắng dương thơ tầm mà môn màu chân ấy dương thơ thì hiệp trong môn trứng á làm bài ơi toàn bé lìa tại bé nắng kháng nhắm hiện khổ này ở bên bàn chụp này dương các bạn hiệp trong hội ở lại dương dương mà đãตักดำใบอ้อยพวกคณะกรรมการได้กดมาพลุนั้นมาบานพลุต้องเอาคะแนนประทับบิบานพลุเนี่ยมามัดห้อยก็มีการบอชนาอดจังนะมีฮอบมีในบอชนาสมัยดับใบอ้อยตั้งทางเนี่ยเกิดมาเล็กมวยจังเตยต่อไปห้อยยังกำลังมาหอคลังเลอดำใบเมาสนับรัตพอจังนะคือมีจนจะเกรให้ก็มีการวิธีใส่ในขนมนังอ่ะอาจจะได้นั่งพักได้ก็เกยมีนลงหันปีกาไวสโกมาปะไปในคือมีรำธานั่งไงรำแบบนั้นคือใบเล็กนาธาเปลือกสบายจังนะ បន្ទាប់ពីពួកគាត់សម្ដែងចាប់ហើយពួកគាត់ក៏ចេញមកក្រៅហើយក៏មានអ្នកសុំថតហុកដែរពេលហ្នឹងចង់សុំដែរតែអាស័យហ៊ានដល់ដោយសារតែត្បូងចឹងណាហើយឃើញពួកគាត់ចឹងទៅឈរមកគ្រាន់តែបានឈរមកឯងឆ្លងមិនបានគេឲ្យនៅខាងក្រៅអស់គ្នាដោយសារអីអត់មានតង់អង្គុយអីចឹងពួកគាត់ត្រូវរៀបចំឲ្យយើងចឹងដល់ពេលយើងគាត់រៀបចំឲ្យយើងពួកគាត់ហ្នឹងក៏ឲ្យយើងចូលមកខាងក្នុងនោះដើម្បីស្ដាប់លទ្ធផលទៅចឹងទៅបន្ទាប់ពីយើងបានអង្គុយចាំហើយយើងក៏ទទួលបានលទ្ធផលហ្នឹងហើយតែលទ្ធផលហ្នឹងគឺបានទៅលើប្រទេសវៀតណាមពួកគាត់ក៏បានស្លៀកបែបប្រពៃណីដែរតែពួកខ្មែររបស់យើងក្រុមនេះខ្ញុំទៅធ្វើមួយគ្នានឹងអត់បានស្លៀកដោយសារតែអត់បានតែញ៉អញ្ចឹងមានតែពាក់ខោធម្មតាអញ្ចឹងទៅហើយនៅក្នុងនោះដែរពួកគាត់ក៏បានសរសើរដែរថាជនជាតិជួនពាក់ទៅស្អាតចឹងស័ក្តិសមអីចឹងណាហើយនៅក្នុងចំណោមម្នាក់ហ្នឹងក៏មានម៉ាក់ក្មេកគាត់មកលើកទឹកចិត្តដែរដល់ពេលហើយចំពេលហ្នឹងងំហើយកូនគាត់ក៏បានទទួលចឹងណាទទួលកតោដែរចឹងណាហើយក៏រំភើបវាចឹងទៅនៅក្នុងនោះដែរពួកយើងមានអត់បានអីហត់សោះហើយយើងគឺបានលុយម្នាក់30000ដែរអញ្ចឹងវាមាន5ក្រុមចឹងណាហើយបន្ទាប់មកយើងក៏បានរៀបចំទៅផ្ទះវិញជាមួយនឹងជនជាតិឡាវចឹងទៅដើម្បីជិះទៅមួយគ្នាដោយសារតែផ្លូវទៅផ្ទះមួយគ្នា